ឈឺខ្នងឈឺចង្កេះឈឺស្អឹងស្ពឹកស្រពន់ការឈឺចុកចាប់នៅកន្លែងធ្វើការមានច្រើនយ៉ាងច្រើនបែបណាស់ក៏ប៉ុន្តែបើអ្នកចេះគ្រប់និងប្រតិបត្តិកាយវិការដ៏ត្រឹមត្រូវតែបន្តិចបន្តួចនោះការឈឺចុកចាប់នឹងលែងស្ដាយឡើងហើយបើមានក៏ក្នុងកម្រិតលែងដូចមុនទៀតដែរប្រសិនបើអ្នកជាកម្មករត្រូវលីត្រូវសែងត្រូវលើករបស់ធ្ងន់ធ្ងន់យូរឬឆាប់ញឹកញយឬម្ដងម្កាល អ្នកនឹងតែងតែមានអារម្មណ៍ឈឺចាប់យ៉ាងខ្លាំងនៅក្នុងការឈឺចាប់នេះមានករណីខ្លះមិនអាចបញ្ជាបានទេក៏ប៉ុន្តែគេអាចកាត់បន្ថយហានិភ័យនៃការឈឺចាប់នេះបានខ្លះៗលោកនីកូឡាដាក់ត្រង់គ្រូពេទ្យជំនាញចាត់សរសៃនឹងឆ្អឹងសូមផ្ដល់ដំបូន្មានយ៉ាងសាមញ្ញដែលអ្នកត្រូវតែអនុវត្តឲ្យបានខ្ជាប់ខ្ជួននោះគឺ យើងមានវិធានការទេសចរណ៍ត្រូវលើកស្ទួយតែយកល្អបំផុតត្រូវជៀសវាងកុំលើករបស់អ្វីដែលធ្ងន់ប៉ុន្តែបើមិនអាចឲ្យគេចបានទេគឺត្រូវតែចេះការពារខ្លួននៅពេលត្រូវលើករបស់ធ្ងន់ត្រូវបង្ខិតខ្លួនឲ្យនៅគៀវត្ថុនោះឲ្យមែនទែនរួចបន្ទង់ជង្គង់បន្តិចមុននឹងចាប់ដើមលើកវត្ថុធ្ងន់នោះឡើងសូមប្រើជង្គង់ជួយប្រសើរជាងប្រើតែខ្នងអោនទៅមុខឈោងលើកវត្ថុធ្ងន់ដែលងាយនឹងធ្វើឲ្យខ្នងឆាប់មានបញ្ហា អូនងើបទោះជាត្រូវលើករបស់ស្រាលក៏ដោយក៏ជាបន្ទុកដល់ធ្ងន់ធ្ងរសម្រាប់ខ្នងដែរបង្កងខ្នងអូនរឹសរបស់អ្វីមួយនឹងដីហើយងើបឡើងវិញដោយប្រឹងកាន់របស់មុខជាមួយផងមើលទៅឃើញស្រាលទេតែជាតំណាងឧបសគ្គនិងបំផ្លាញស្រទាប់ឆ្អឹងក៏ខ្នងខ្លាំងណាស់ខ្លាំងដែលយើងនឹកស្មានមិនដល់ឡើយ ខ្នងនិងឆ្អឹងកងខ្នងរបស់អ្នកគឺជាអ្នកទ្រទ្រង់រាងកាយដ៏សំខាន់សូមថែរក្សាវាឲ្យបានល្អមុតចាប់បំផុតត្រូវរក្សាដងខ្លួននិងខ្នងឲ្យត្រង់ជានិច្ចហើយប្រសិនបើអាចត្រូវឆ្លៀតប្រើជាជំនួយជាម៉ាស៊ីនឬក៏ជារទេះទៅសូមព្យាយាមសម្រាកបន្តិចក្រោយពីបានបញ្ចេញកម្លាំងខ្លាំងក្នុងការលើកដាក់របស់ធ្ងន់រួច ឧស្សាហ៍ទៅជួបពីគ្រូជាមួយនឹងគ្រូពេទ្យឯកទេសឆ្អឹងឬក៏សរសៃដើម្បីផ្ទៀងផ្ទាត់ថាឆ្អឹងខ្នងរបស់អ្នកនៅរក្សាទម្រង់ត្រង់ដដែលគ្មានវិវាទចំពោះអ្នកធ្វើការនៅមុខកុំព្យូទ័រគេពិតជាយល់ខុសដែលគិតថាអ្នកទាំងអស់នោះធ្វើការនៅក្នុងការិយាល័យនៅមុខកុំព្យូទ័រស្រណុកស្រួលមិនស្គាល់ពាក្យថាឈឺចាប់នោះការងារនៅមុខអេក្រង់ដ៏មហាសែនស្រណុកជ្រុលមួយនេះគឺជាប្រភព នៃការឈឺចុកចាប់សាច់ដុំនិងឆ្អឹងខ្លាំងណាស់វាអាចបណ្ដាលឲ្យងាយបង្កកើតមានជំងឺរលាកសាច់ដុំរលាកសរសៃឆ្អឹងឆ្អែងនៅម្ដុំកកញ្ចឹងកនៅខ្នងនៅស្មានិងដៃឬក៏ជើងផងទៀតការប្រឹងនិងការផ្ចង់ការងារនៅមួយកន្លែងមុខអេក្រង់អាចនឹងបង្កឲ្យមានភាពតានតឹងនៅសាច់ដុំនិងសរសៃនៅចុងសាច់ដុំទៀតដើម្បីបញ្ជាការឈឺចាប់ យើងសូមណែនាំឲ្យអស់លោកអ្នកនាងអង្គុយឲ្យបានស្រួលបួលបំផុតនៅលើកៅអីរក្សាខ្នងឲ្យត្រង់ល្អជានិច្ចនិងដាក់អេក្រង់កុំព្យូទ័រឲ្យត្រង់នៅចំពីមុខនឹងភ្នែកកុំខ្លាចនឹងងើបដើរឬក៏ឈរពី3នាទីពាក្យថាអង្គុយឲ្យបានស្រួលបួលគឺប្រែប្រួលទៅតាមបុគ្គលធ្វើយ៉ាងណាឲ្យខាងតែមានផាសុកភាពបំផុត ដោយរក្សាជំហរចង្កេះជង្គង់កជើងកែងជើងឲ្យនៅត្រង់ហើយខាងក្រោមនេះគឺជាអនុសាសន៍ទូទៅស្ដីអំពីរបៀបអង្គុយដ៏ត្រឹមត្រូវ D'une manière générale, quand vous êtes en position assise, veillez à ajuster la hauteur de votre épaule. ត្រូវសារ៉េកំពស់កៅអីធ្វើយ៉ាងណាឲ្យពេលអង្គុយទៅនឹងចង្កេះជង្គង់កជើងបញ្ឈរបត់កែងត្រង់បាទជើងត្រូវដាក់រៀបសំប៉ែតជាប់នឹងដីឬលើប្រដាប់ទម្រជើងមួយកុំអង្គុយកងជើងគ្នាឲ្យសោះព្រោះចំហបែបនេះងាយនឹងធ្វើឲ្យស្ទះឈាមនៅម្ដុំកំភួនជើងខ្លាំងណាស់និងឆាប់ធ្វើឲ្យយើងនឹងមានអារម្មណ៍ធ្ងន់ស្ពឹកជើងទៀត ជីវិតអត់ទំនើបសម័យថ្មីបានបង្ខំឲ្យយើងម្នាក់ៗអង្គុយរាប់ម៉ោងក្នុងចំណុចដដែលតែមួយដូច្នេះត្រូវចេះសម្របខ្លួនដោយត្រូវគិតគូរធ្វើយ៉ាងណាអង្គុយឲ្យបានស្រួលបួលបំផុតទៅហើយអនុសាសន៍ដ៏សំខាន់មួយទៀតគឺសូមទទួលទានទឹកពិសាទឹកមួយក្អឹកពីរចន្លោះពេលបាយអាចជួយសម្រួលចរន្តលំហូរទឹករងៃនៃជាលិកាផងនិងផ្អើមខួរក្បាលផងហើយកុំភ្លេចធ្វើតាមអនុសាសន៍ដែលបានរៀបរាប់ខាងលើ អាចជីវិតខ្លះតម្រូវឲ្យអ្នកឈរពេញមួយថ្ងៃធ្វើបើការឈរ
ជាចំហរធម្មជាតិមួយរបស់មនុស្សលោកមែនក៏ប៉ុន្តែការឈរអាចធ្វើឲ្យយើងនឿយហត់ខ្លាំងណាស់និងអាចបង្កអាការៈជំងឺឈឺចុកចាប់យ៉ាងខ្លាំងនៅខ្នងនៅជើងនៅចង្កេះដូចជាឈឺខ្នងស្ពឹកស្រពន់ជើងក្រហាយចង្កេះជាដើមឡើយដើម្បីបន្ធូរបន្ថយការឈឺចាប់បែបនេះសូមជឿវៀងកុំឈរស្ងៀមដោយរូបចម្លាក់ឲ្យសោះ អ្នកអាចលួចទាញពលាសរសៃសសូងដោយប្អាយទៅនឹងជញ្ជាំងឬក៏ឈរយកដៃច្រតុកដើម្បីសម្រួលបន្ទុកពីខ្នងបន្តិចប្រសិនបើអាចនៅពេលដែលឈប់សម្រាកទោះបីជាមួយផ្លែតក្តីក៏ត្រូវតែចេះជ្រៀតធ្វើកាយវិការសាមញ្ញៗមួយចំនួនដូចជាលើកជើងឡើងលើដើម្បីសម្រួលចរន្តឈាមឲ្យហូរបញ្ច្រាស់ឡើងត្រឡប់មកបេះដូងវិញឲ្យបានប្រសើរបន្តិច សូមគិតគូររោគពាក់ស្រោមជើងកាពីដែលអាចជួយសម្រួលចរន្តឈាមហូរចុះហូរឡើងហូរបកឡើងមុខបេះដូងបាននៅពេលដែលយើងត្រូវឈរយូរនឹងច្រើនម៉ោងបើអាចកិច្ចមិនពាក់ស្បែកជើងកែងចោតទៀតរត់តែប្រសើរសាកល្បងសម្រាប់ជើងឆ្លាស់គ្នាម្ដងឆ្វេងម្ដងស្ដាំដោយទម្លាក់ទម្ងន់ទៅលើជើងម្ខាងទៀតប្រមាណជា 2-3 វិនាទីម្ដងបើត្រូវឈរនៅស្ងៀមយូរសូមរំលែកទម្ងន់ទៅលើជើងទាំងពីរឲ្យបានស្មើគ្នា ដើម្បីជាកិច្ចការពារនៅផ្ទះជារៀងរាល់ព្រឹកសូមលោកអ្នកនាងធ្វើលំហាត់ប្រាណដ៏សាមញ្ញតែប្រមាណ 3 នាទីគត់នៅពេលភ្ញាក់ពីដំណេកព្រៀមនោះចរន្តឈាមរបស់អ្នកនឹងបានដើរស្រួលអារម្មណ៍ឈឺចាប់ឆាប់ធ្ងន់ជើងក៏នឹងបានធូរស្រាលមួយចំណែក Alors, l'un de ces exercices consiste à vous hisser sur la pointe des pieds, puis de monter ensuite sur les talons. L'homme a dit, moi, que trao, chom tớt, à cho le chom chương, rồi đá, nè, thua, bạp, nè, buôn đọc đòn. Cái việc cả này, cứ chực cả, đá, l'homme a dit, moi, cứ trao, chom tớt, à cho le chom chương, rồi tùm lạc rùm nọ vĩnh, đáo, cho le càng chương mà đòn. Nè, thua, bạp, nè, buôn đọc đòn, nằm bấy đá, sân lạ, nâng sạch đông bốn, cứ xùm rùa, chọn chiềm, l'homme a dit, mùi tiết. គឺអ្នកងើបឈរឲ្យត្រង់ខ្លួនលើកជង្គង់ឲ្យខ្ពស់ស្មើនឹងចង្កេះរួចឈរទម្លាក់ជើងទៅវិញដោយបន្ទន់ជង្គង់នឹងកន្ធែកឲ្យជើងទាំងពីរដើម្បីបើកត្រគាកម្ដងជង្គង់ឆ្វេងម្ដងជង្គង់ស្ដាំដប់ដងមុននឹងទៅលុបមុខរៀបខ្លួនទៅធ្វើការ ឡានក្រុងឡានតូចឬក៏ជាបុគ្គលិកការងារដែលប្រើប្រាស់ឡានធ្វើដំណើរច្រើននឹងអង្គុយនៅក្នុងឡាននោះជំហរអង្គុយនេះក៏មិនមែនស្រួលប៉ុន្មានឡើយហើយអាចជាបបផិតនាំឲ្យមានជំងឺឈឺចង្កេះយ៉ាងខ្លាំងទៀតដំបូន្មានដែលអ្នកឯកទេសអាចផ្ដល់ឲ្យអស់លោកអ្នកនៅក្នុងអាជីពនេះគឺត្រូវសារិកអីឡានធ្វើយ៉ាងណាឲ្យអ្នកអាចអង្គុយបានដោយស្រួលដោយខ្នងត្រង់ហើយអាចទម្លាក់ដៃស្របទៅនឹងដងខ្លួន បើអាចគួរណាស់តែប្រើផ្នែកដៃទៀតដើម្បីឲ្យដើមដៃរបស់អ្នកអាចសម្រាកបានសម្រួលសាច់ដុំនៅកញ្ចឹងកស្មាកុំឲ្យប្រឹងរហូតពេកនៅពេលបើកបររឺក៏ធ្វើដំណើរតាមឡានពេលខ្លះវាពិតជាមិនមែនជាការងាយស្រួលឡើយក្នុងការឈប់សម្រាកតាមផ្លូវក៏ប៉ុន្តែវាគឺជាការចាំបាច់បំផុតដែលអ្នកត្រូវតែធ្វើនឹងត្រូវតែចំណាយពេលវេលា 2-3 នាទីដើរនិងសម្រួលអរិយាបថនៅរងរាល់ពីម៉ោងម្ដងដើម្បីពន្លាសាច់ដុំអ្នកបើកបរពិតជាមិនចូលចិត្តដើរតែការដើរនឹងធ្វើឲ្យអ្នកស្រួលខ្លួនហើយបញ្ជាហានិភ័យនៃការងូកងុយក្នុងពេលបើកបរបានទៀត